ចាសសូមស្វាគមន៍មកដល់វគ្គទី2វគ្គសម្ភាសជាមួយនឹងចាសអ្នកនាងសរាយសក្ណាដែលជាតារាម៉ូដែលតារាសម្ដែងនឹងក៏តារាបង្ហាញមួយផងដែរម៉ូដែលបង្ហាញមកដូចគ្នានេះបងខុសតាខុសសខុសសចាហើយក៏នេះខ្ញុំក៏មិនភ្លេចនៅបន្តផ្សំកម្មវិធីដែរចាគឺបាក់កាសបាក់កាសបើសិនជាលោកអ្នកមានបញ្ហាចាបើកបមិនដល់គោដៅចាឬក៏ងួយគេនោះសូមគំភ្លេចពិសារបាក់កាសហើយបើសិនជាលោកអ្នកមានបញ្ហាស្រវឹងបាក់កាសមានប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងបាក់កាសលើភេទជ្ជៈបើកម្លាំងក៏សូមអរគុណដល់វីតាវ៉ៃវីតាវ៉ៃគឺជាប្រភេទសរោមនៅលើផ្ទៃមុខសររយៈពេលខ្លីចាសរក្នុងមួយរយៈពេលមួយសប្តាហ៍សរពីសតប់ខាងក្នុងវីតាមីនចិញ្ចឹមស្បែកក្លូវីតាមីនចិញ្ចឹមស្បែកក្លូធ្វើឲ្យស្បែករបស់អស់លោកអ្នកសរស្រស់ស្អាតម៉ត់រលោងនិងក្មេងជាងវ័យចាឥឡូវមកដល់ហង្សាទៀតតែគេថាហង្សាវាងាយស្រួលក្នុងការធ្វើរំពើហង្សាហ្នឹងចង់និយាយថាលោកពូគាត់ខ្ញុំធីបហើយគាត់គាត់ថាខ្ញុំប្រកែមព្រមពើងសាមើលទៅបានគាត់ដាក់ខ្ញុំនៅក្នុងវគ្គអង្គួយមើលមកតាមមុខសង្ស័យកាចអងនិយាយទៅអត់ទេបងខ្ញុំស្លូតអញ្ចឹងខ្ញុំស្លូតចាមើលតែមើលខាងស្វាមីរបស់អសកណាមទៅក៏គាត់ស្លូតម្នាក់មាត់ម្នាក់បកការរឿងហ្នឹងសមិនមើលទៅថាខាងស្រីហ្មងមើលតែខាងស្រីច្រើនជាងគាត់មកនិយាយយាយមិនអើគ្រូសាស្ត្ររបស់ខ្ញុំភាគច្រើនអ្នកដែលគាត់អត់ស្គាល់អញ្ចឹងគាត់ឃើញមុខគាត់ថាអូកាចឹងមើលទៅមុខកាចរឹកអីអញ្ចឹងណាឥឡូវខ្ញុំដាក់ឈ្មោះគាត់បរោះមុខស្មឺតទៅអូហើយគាត់ថាគាត់អន់ចិត្តទៅទទួលយកពាក្យហ្នឹងឯងគាត់និយាយទៅមុខគាត់ទាំងម៉ែគាត់សើញញឹមគាត់សើញញឹមឲ្យមុខគាត់រៀងកាចកាចតែគាត់គាត់ស្លូតអាញឹមនោះអត់ដឹងដាក់ម៉ូតែពេលអាញឹមទាំងចង់ចង់ឲ្យគាត់ចង់ញ៉ាំបាយក្រៅចង់ញ៉ាំអីក្រៅចាស្អីអូនសក្កណាពួកបងមកសើអ្នកនៅ single អញ្ចឹងពេលតែគេមានប្តីពេលយើងអញ្ចឹងចង់មួយបងលមពោះហ្នឹងកែប៉ះតែមកដល់ពេលជីវិតនៅ single ហើយជីវិតមានស្វាមីអញ្ចឹងម្យ៉ាងម្នាក់ឬក៏ខុសគ្នាខ្ញុំគិតថាវាម្យ៉ាងម្នាក់ចាខ្ញុំម្យ៉ាងម្នាក់នេះមួយណាស្រួលជាងមានប្តីចាអូយអូនប៉ុនស្រួលមួយណាស្រួលជាងចាពេលមានប្តីហើយស្រួលជាងអូស្រួលមកយ៉ាងចាព្រោះថាពេលយើងឈឺអីអញ្ចឹងទៅគឺមានអ្នកថែមានអីអញ្ចឹងណាក៏យើងម្នាក់ឯងមានម៉ាក់ថែដែរតែមិនថាអូណាស្រួលហ្នឹងចាអត់មានគេថែស្រួលហ្នឹងចាបត់អត់ស្បត់អត់ទេគាត់មិននិយាយលេងគេណាមានគ្រួសារបែបផ្សេងពេលយើងនៅ single បែបផ្សេងទៀតយ៉ាងម្នាក់ចាចឹងអ្នកខ្លះក៏ថាពេលដែលមានគ្រួសារហើយពិបាកជាងពេលនៅ single ចាចាគេឈឺគ្នាអានេះបើតាមអារម្មណ៍ខ្ញុំគិតថាតាមមតិរៀងខ្លួនចាតាមការគិតរៀងខ្លួនចាខ្លះគាត់បានគ្រួសារមកមិនសមបំណងអញ្ចឹងទៅធ្វើឲ្យគាត់ពិបាកជាងពេលគាត់នៅអត់ទាន់មានចាចាសក្តានាវិញមិនដែរអឺសម្រាប់ខ្ញុំដូចបងលើកឡើងអញ្ចឹងសម្រាប់មិត្តនារីយើងមួយចំនួនផាយគិតថាពេលមានគ្រួសារទៅពិបាកជាងនៅលាវពេលនៅលាវយើងចង់ធ្វើអីក៏បានម្នាក់ឯងទៅណាក៏បានអត់ខ្វល់ពេលមានគ្រួសារចាពេលមានគ្រួសារដូចថាយើងត្រូវទៅណាអកូនប្តីណាដើរបើយើងដើរចុះមានពួកគាត់ត្រូវគិតអូបាយទឹកអីអញ្ចឹងទៅវាម្យ៉ាងអីអញ្ចឹងណាចារបៀបអញ្ចឹងឯងចាចោះស្មាប់បងប្រុសគាត់មិនមែនជាមនុស្សដែលពិបាកឬក៏ប្រច័ណ្ឌហួងហែងយើងចង់ទៅណាគាត់បានចង់ធ្វើអីគាត់បានអីអញ្ចឹងចាបងនិយាយទៅគ្រួសារខ្ញុំគឺគាត់ slow ណាហើយគាត់បើកចិត្តទូលាយដូចថាខ្ញុំចង់ថតចង់អីអញ្ចឹងគឺគាត់ដូចថាអត់ដែរប្រកាន់ទេចាគាត់អត់ដែរប្រកាន់គឺផ្ដាល់ចង់និយាយថាគាត់ប្រើពាក្យប្រមាថថាខ្ញុំធ្វើអីធ្វើទៅឲ្យសុខចិត្តចាខ្ញុំចិត្តទូលាយចាចិត្តទូលាយហើយខ្ញុំស្អប់ហ្នឹងនិយាយនោះមកពេលបកគលខ្លះបកគលអាក្រក់ខ្លះណាគាត់ពេលដែលឃើញក្រុមគូសាយមានក្តីសុខគាត់មិនសូវសុខចិត្តហ្មងទេចាសុខចិត្តតែនៅមុខអូមានអ្នកចំណានចឹងទៀតមានច្រើនគូសាគេសោះគូសាគេសោះហ្នឹងក្តៅក្រហាយរឿងគេចាំតាមដានរឿងគេចឹងឃើញគេមានក្តីសុខឃើញគេខ្លាចមានមុខមានមាត់អីចឹងទៅចំណានគេជឿថាមានមែនទេអូននេះណាមានសុភមង្គលណាអូនវាមកពេលងាកមកបងចំណានខ្លួនឯងដល់ទៅក្នុងចិត្តក្នុងចិត្តអឺមិនដាច់គិតពីបញ្ហាហ្នឹងទេនិយាយទៅខ្ញុំអត់ដែរខ្វល់ឡងហ្មងខ្ញុំពីមុនខ្ញុំគិតដល់ពេលយូរៗទៅខ្ញុំគិតថាដូចវាជារឿងមួយដែលអត់ប្រយោជន៍យើងយកមកគិតបានការអីសំខាន់យើងក្តីសុខក្នុងគ្រួសារយើងចាស់យើងដឹងគ្នាយើងយល់ចិត្តគ្នាទៅវិញទៅមកភាពសុបាយរីករាយគឺក្នុងគ្រួសារយើងសម្រាប់អ្នកដតីយើងមិនខ្វល់នឹងពាក្យសម្ដីរបស់ពួកគាត់និយាយទេចាយល់ថាពេលខ្លះយើងគិតថាយើងមិនខ្វល់តែក៏មានពាក្យសម្ដីថាដូចថាលើសខ្លាំងអីខ្លាំងទៅក៏យើងយកមកស្ដាប់អីគិតតិចតួចដែរវាអញ្ចឹងណាចាចាហើយជឿថាយើងជាអ្នកសិល្បៈពេលដែលយើងមានជីវិតជាស្វាមីប្តីប្រពន្ធណាអ្នកខ្លះក៏ចាំដឹងទីយើងថាពួកអ្នកសិល្បៈគ្មានណាគេយកជាប់ទេចាមានបាត់មតិបុគ្គលខ្លះណាចាតែស្របលឺហ៎លឺនេះថាគេនិយាយអញ្ចឹងទៅអ្នកដែលស្គាល់មកប្រាប់អីអញ្ចឹងណាថាជំរនិយាយទៅនិយាយឲ្យពាក្យយើងគាត់ទៅមើលពួកវាការបានប៉ុន្មានការឲ្យលេងតែគ្នាហ្នឹងអញ្ចឹងចង់និយាយថាមិនថាអ្នកសិល្បៈឯងសំបីតើជីវិតទូទៅជីវិត
អ្នកសាមញ្ញក៏ដោយគ្មានអ្នកណាចង់កាហើយលេងគ្នាទេព្រោះពាក្យថាលេងគ្នានឹងគឺគេមើលមកគឺអាក្រក់ស្ដាប់ហ៎ចាអញ្ចឹងមិនបាច់មានអីគេវាតម្លៃតែអ្នកសិល្បៈឯងសូម្បីតែអ្នកខាងក្រៅក៏អត់ចង់អញ្ចឹងដែរអ្នកសិល្បៈដូចគ្នាមានចិត្តមានការគិតមានបេះដូងដូចគ្នាអញ្ចឹងគ្មានអ្នកណាដែលចង់កាហើយលេងគ្នាទេចាជាពិសេសអ្នកសិល្បៈនេះខ្ញុំគិតព្រោះយើងជាមនុស្សមហាជនចាអត់ចង់ឲ្យមានរឿងនឹងកើតឡើងខ្លាំងហ្មងសម្រាប់ខ្លួនឯងចាចាំបើសិនជាចៃដន្យអីយើងប៉ះចំស្វាមីដែលចាគាត់មិនសមបំណងចាជាអ្នកដែល5 7ហឹងសាតែយើងគួរតលែងឬមកគួរនៅបន្តទៀតចាអាហ្នឹងនិយាយទៅដូចខ្ញុំលើកពីដើមអញ្ចឹងបងនោះមានគ្មានអ្នកណាគេចង់បានដូចថាគ្រួសារមួយដែលមានតែភាពមិនសុខរីករាយមានតែភាពដូចថាទុកសោកអំពើហឹងសាហ្នឹងឯងអញ្ចឹងគឺអត់អាចទ្រាំទ្ររួចទេតែខ្ញុំជឿថាមានបងមួយចំនួនដែលគាត់ទ្រាំទី1ស្រឡាញ់ប្តីខ្លាំងចាស្រឡាញ់ចាទី2អត់ចង់ឲ្យកូនបាត់បង់ឪពុកចារបៀបអញ្ចឹងអ្នកខ្លះគឺគាត់នឹងជឿថាមានអ្នកខ្លះគឺគេទ្រាំរឿងអញ្ចឹងតែអ្នកខ្លះទៀតគឺទ្រាំអត់បានទេខ្ញុំអីគឺខ្ញុំទ្រាំបងមកស្ត្រីខ្លះគាត់ខ្លាចខ្លាចខូចឈ្មោះគ្រួសារគាត់ជួការគាត់នៅក្នុងវងតកោមួយដ៏ល្អពេលដែលបាក់បាក់ទៅធ្វើខ្លាចគេនិន្ទាអញ្ចឹងគាត់ទ្រាំរស់ទាំងអាកំបាំងក្នុងជីវិតគ្រួសារគាត់នេះជួការឃើញនៅក្នុងផ្ទះមិនប៉ុន្តែគេក្រែផ្សេងគ្នាក៏មានចាមានជាតែមានចាមិនទៅអូនគាត់ថាយបល់មិនដែរសម្រាប់មនុស្សស្រីយើងចិត្តអំណត់ណាចិត្តអត់ធន់គឺថាមានខ្លាំងជាមនុស្សប្រុសតែបើសិនជាចិត្តដាច់វិញក៏ខ្លាំងជាមនុស្សប្រុសដែរចាបើសិនជាចំពោះចាសក្តាវិញឧទាហរណ៍ថាបើសិនជាបងប្រុសចាគាត់គឺជាមនុស្សដែលប្រើអំពើហិង្សាសក្តាទ្រាំទ្រកើតឬមកក៏មានវិធីដោះស្រាយយ៉ាងណាដែរធម្មតាបើសិនអានេះជាខ្ញុំបើសិនជាគ្រូសាខ្ញុំក៏ប្រើអំពើហិង្សាជាពិសេសគឺពាក្យសម្ដីមិនបាច់អំពើហិង្សាខ្ញុំតែប្រើសម្ដីធ្ងន់ឬមកក៏ប្រើពាក្យរបៀបអាក្រក់ដាក់ខ្ញុំតិចគឺខ្ញុំទទួលយកអត់បានទេចាខ្ញុំទទួលយកអត់បានហ្មងអញ្ចឹងបើឈានដល់អំពើហិង្សាទៀតចាសូមជម្រាបលាហ្មងត្រូវចាំថាអញ្ចឹងតែមានលើកទី1ហើយយើងអត់អានឲ្យត្រូវតែមានលើកទី2ហើយឬនៅព្រោះអីជាទម្លាប់របស់គាត់ដែលគាត់ប្រើអំពើហិង្សាអញ្ចឹងហោះឥឡូវលើកទី1អូខេឥឡូវយើងត្រូវគ្នាយើងសោះស្រួលគ្នាហើយទាំងលើកលែងសង្ឃឹមថាបងមានលើកទី2តែមនុស្សប្រហែលតែលើកដៃវាយម្ដងហើយខ្ញុំជឿតែមានលើកទី2ទៀតចាញាមដូចយើងមើលសង្គម Facebook មួយរយៈពេលមុនណោះចាថានារីម្នាក់ដែលត្រូវប្តីគាត់វាយប្រមាណដងខូចមុខខូចមាត់អស់ដល់ពេលអញ្ចឹងធ្លាប់អស់លេងណោះធ្លាប់ចាអញ្ចឹងមិនថាជាងទាំងណាព្រោះទាំងណាយើងអត់ដឹងថាមានរឿងអ្វីកើតឡើងឯងនារីសុខចិត្តពេលអំពើអង្សានៅក្នុងបន្ទប់គាត់ក្នុងផ្ទះគាត់ពេលខាងក្រៅក៏ជួយទឹកភ្នែកឡើងស្អាតហើយមិនអត់ឲ្យគេដឹងថាក្នុងផ្ទះបងនិយាយក៏ប្រកែទ្រាំណាចាយើងនិយាយពីបរោះដែលចិត្ត5អំពើហឹង្សាប៉ុន្តែក៏មានគ្រូសាខ្លះមានមនុស្សស្រី5អំពើហឹង្សាខ្ញុំនឹងមងអូអញ្ចឹងនឹងអូនឹងមងអស្រីបែបនេះចាគឺខ្ញុំនឹងតមងអុយបងស្រីអង្គុយឆ្ងាយតិចអូសាច់ខ្ទាតឈាមអូនិយាយលេងពេលតែខឹងខ្លាំងដល់ពេលណាពេលតែខឹងគាត់ខ្លាំងខ្ញុំខឹងខ្លាំងនិយាយទៅចរិតខ្ញុំនិយាយត្រង់មកខ្ញុំរៀងឆេឆាវតែខ្ញុំបានដាក់ចិត្តថាពេលដែលខ្ញុំរៀបការហើយខ្ញុំត្រូវកាត់បន្ថយអាចរិតឆេឆាវនឹងចេញអញ្ចឹងខ្ញុំកាត់បន្ថយបានច្រើនដែរអញ្ចឹងណាបងប៉ុន្តែវាមិនអាច 100% ទេវាចរិតដើមរបស់យើងអញ្ចឹងតែព្យាយាមនឹងកាត់បន្ថយកាត់បន្ថយបានច្រើនហើយក៏មានរឿងតិចតួចអញ្ចឹងទៅក៏រៀងហឺអារម្មណ៍នឹងមកវិញអញ្ចឹងទៅចាខ្ញុំរៀងឆេឆាវហើយខ្ញុំសប្បាយចិត្តដែរព្រោះអីគ្រួសារខ្ញុំគឺជាមនុស្សម្នាក់ដែរទទួលយកនៅអ្វីដែលខ្ញុំមានទាំងអស់ចាគាត់ដែរថាល្អឬមួយក៏ប្រើពាក្យដូចថាមិនសមរម្យដាក់ខ្ញុំហើយលើកកម្លាំងចិត្តយើងរហូតចានិយាយទៅគាត់ទទួលយកបានគ្រប់សពអញ្ចឹងណាពេលយើងទៅពេលអញ្ចឹងយើងលៀសលៀសខ្លួនឯងណាខ្មាស់ខ្លួនឯងចាខ្មាស់ខ្លួនឯងលៀសខ្លួនឯងហ្មងហើយគាត់ល្អពេកចាគាត់ល្អដល់ពេលអញ្ចឹងតែធ្វើអីខុសបន្តិចព្រោះខ្ញុំដឹងថាខ្ញុំប្រាប់គាត់ថាខ្ញុំមានឆេឆាវតែខ្ញុំធ្វើអីខុសតិចមកឆាប់ទៅហើយអញ្ចឹងដល់ពេលតែ3នាទីដឹងខ្លួនខ្លួនឯងខុសអញ្ចឹងទៅសុំទោសគេហើយអញ្ចឹងប្តីប្រពន្ធមិនបាច់ខ្លាចអីអន់ណាសុំទោសអន់គឺអត់ដែរលេចាបើខ្ញុំខុសខ្ញុំសុំទោសចាបើខ្ញុំអត់ខុសសុំទោសទេខ្ញុំស្គាល់ថងថាបងមកស្ត្រីខ្លះប្តីគាត់ធ្វើបាបទាំងផ្លូវចិត្តផ្លូវកាយគ្រប់បែបយ៉ាងពេលខ្លះគាត់នៅតែទ្រាំស្រឡាញ់នៅទ្រាំតែទទួលយកបានទេណាទទួលយកបានខ្ញុំសរសើរហ្មងខ្ញុំសូមសរសើរពួកគាត់តែនេះដូចថាគាត់ទទួលយកបានតែនេះសម្រាប់យោបល់ខ្ញុំថាគួរតែយើងធ្វើអ្វីដែលយើងសប្បាយចិត្តបើយើងគិតថាយើងរស់នៅជាមួយគ្នាហើយមានតែភាពអញ្ចឹងដដែលយើងបែកផ្លូវគ្នាទៅយល់មានបងប្អូនខ្លះគាត់ប្រកាសជាប្រើពាក្យថាបែកគ្នាចុះកូនធម្មតាកូនទទួលយកបានអត់ដែលឃើញម៉ែឪឆ្លោះគ្នានឹងមុខនឹងប្រើអំពើអង្សាមកកូនក៏កូនក៏ទទួលយកអត់បានដែរអញ្ចឹងសម្រួលសម្រួលគ្នាតាមនឹងហ្មងទៅចាចំពោះសក្តានុពលយកឃើញថាអំពើហិង្សាក្នុងគ្រួសារតើវាផ្ដល់ផលប៉ះពាល់អីយ៉ាងណាខ្លះដល់គ្រួសារដល់សង្គមជាតិរបស់យើងសម្រាប់ខ្ញុំអំពើហិង្សាពាក្យថាអំពើហិង្សាមួយមិនកើតទៅលើប្តីប្រពន្ធនេះគឺគ្រប់ទាំងអស់ត្រូវហើយបងយើងអាចចានិយាយទៅសម្រាប់អំពើហិង្សាហ្នឹងគឺមានផលប៉ះពាល់ខ្លាំងមែនតើ
ទី1ប៉ះពាល់ដល់សង្គមគ្រួសារយើងទាំងមូលជាពិសេសគឺអារម្មណ៍របស់កូនកូនចាហើយមួយទៀតគឺប៉ះពាល់ដល់សង្គមយើងហ្មងចាចាអញ្ចឹងពេលខ្លះមនុស្សយើងក៏អាចចង់ជួបប្តីដែលព្រមពើហឹងសាប៉ុន្តែធ្វើមិនបើវាជាផលកម្មចាវាជាផលកម្មហើយក៏ថាជាគូប្រេងរបស់គាត់ដែរអញ្ចឹងណាផលកម្មគឺយើងអាចដឹងមុនទេព្រោះថាមកដំបងអូនល្អគ្រប់យ៉ាងចាអូនល្អគ្រប់យ៉ាងទាំងអស់បងសាញ់តអូនម្នាក់ទេចាប់ដើមសាញ់ដំបងធម្មតាមនុស្សយើងបាក់ចិត្តដល់ពេលសារជាតិគេនៅក្នុងខ្លួនយើងមិនដឹងគេប្រកែកលក្ខណៈណាមនុស្សផងមួយចំនួនគាត់ប្រកែកលក្ខណៈអញ្ចឹងយើងគួរស្គាល់គ្នាប្រហែលខែប្រហែលឆ្នាំមើលដើម្បីស្គាល់ចរិតអស់និយាយទៅបោះគិតពីការស្គាល់គ្នាខ្ញុំជឿជាក់ថាទោះបីយើងស្គាល់គ្នាច្រើនប៉ុណ្ណាក៏ដោយតែទៅស្គាល់អស់ហ៎ចាខ្ញុំគិតថាពេលដែលយើងចាប់ផ្ដើមរស់នៅមួយគ្នាបានយើងកាន់តែស្គាល់គ្នាច្បាស់យើងគ្រប់អាចគ្នាជាលក្ខណៈឧទាហរណ៍ដូចសង្សារអញ្ចឹងយកបាននៅរស់នៅមួយគ្នាជាសង្សារនឹងជួបគ្នាពេលញ៉ាំអីពេលដើរលេងនឹងប៉ុន្តែការរស់នៅមួយគ្នាធ្វើឲ្យយើងស្គាល់កាន់តែច្បាស់ពីចរិតមនុស្សប្រុសដែលយើងស្រឡាញ់របៀបម៉េចមានចំណុចល្អឡើយណាអាក្រក់ឡើយណាគឺយើងដឹងច្បាស់ហ្មងគឺពេលដែលយើងរស់នៅមួយគ្នាវាអញ្ចឹងណាចាចាំបើសិនជាដៃគូយើងក៏មានចំណុចអាក្រក់អីមួយចាតែយើងគួរតែលើកលែងឯគាត់របៀបម៉េចឬមកក៏យើងគួរតែប្រាប់ខ្លួនឯងម៉េចចាចំណុចអាក្រក់វាតែយើងទទួលយកបានអត់អាក្រក់លើសពេកក៏ទទួលយកបានតែបើថាចំណុចអាក្រក់ដែលថាយើងអាចកែបានយើងព្យាយាមប្រាប់គាត់អញ្ចឹងណាចង់ឲ្យគាត់កែយើងប្រាប់តាមហ្នឹងទៅរបៀបអញ្ចឹងឯងនិយាយគ្នាចាស៊ីសូលើការនិយាយគ្នាដែរចាំបើសិនជាគាត់កែអត់បានកាត់បានណាចាជំរាបលាទៅធ្វើកាត់ទៀតកាត់បានព្រោះឥឡូវយើងលើកពីទម្លាប់អាក្រក់ដែរចាចង់និយាយថាគាត់មានចំណុចល្អច្រើនប៉ុន្តែគាត់មានរឿងអាក្រក់មួយហ្នឹងដែលយើងទទួលយកអត់បានតែយើងប្រាប់គាត់គាត់កាត់បានអញ្ចឹងយើងគួរកែខ្លួនឯងឬមកគួរតែកែគាត់និយាយទៅអាហ្នឹងវាតាក់ទងជាមួយនឹងចំណុចអាក្រក់ហ្នឹងគឺចំណុចរបៀបម៉េចវាមិនអញ្ចឹងហ៎បងតែចំណុចណាមួយដែលយើងទៅគាត់ចិត្តប្រចាំច្រើនចាំរោរឿងអញ្ចឹងណាអាហ្នឹងយើងប្រើពាក្យបែកអត់កើតតែមានតែការសម្រុះសម្រួលគ្នានឹងឯងបើសិនជាការប្រច័ណ្ឌអញ្ចឹងតែកុំឲ្យតែជន់អាក្រក់ដូចតាបងលើកឡើងអំពើហិង្សាអញ្ចឹងអាហ្នឹងគឺអត់អាចរស់នៅមួយគ្នាបានទេតែបើជន់អាក្រក់ក្នុងការរស់នៅគឺយើងអាចកែតម្រូវគ្នាបានបើកែបានយើងព្យាយាមទៀតមានតែការព្យាយាមនឹងឯងចាយូរទៅគាត់ដឹងខ្លួនឯងហើយមនុស្សប្រុសពេលខ្លះដូចថាធម្មតាគាត់ជាប្រពន្ធអញ្ចឹងគាត់ជាមនុស្សស្រីអញ្ចឹងគាត់មានលទ្ធភាពឲ្យត្រូវតបតជាមួយគាត់ហ្នឹងមែនទេពេលខ្លះគាត់អង្គគាត់ជាមេគ្រួសារអញ្ចឹងទៅគាត់មានលទ្ធភាពចិញ្ចឹមគ្រួសារហើយដល់ពេលគាត់មកពីស្រងមកពីសុបាយតិចតួតដល់ពេលប្រពន្ធណែនាំស្ដីឲ្យនឹងឯងកំចេះនៅក្រោមអាវាតរបស់យើងយាយអ្នកចិញ្ចឹមក្បាលចាំនៅស្ងៀមតាមបាយមើលកូនទៅពាក្យហ្នឹងគិតថាមិនដែរអសរុខខ្លាំងហ៎និយាយទៅពាក្យហ្នឹងដូចមានអារម្មណ៍ថាដូចគាត់អត់ឲ្យតម្លៃមនុស្សស្រីដែលគាត់ស្រឡាញ់អត់ឲ្យតម្លៃមនុស្សស្រីម្នាក់ដែលជាប្រពន្ធគាត់ជាម្ដាយរបស់កូនគាត់ណាចាបើខ្ញុំដូចថាប៉ាក្មេកខ្ញុំអីក៏គាត់ខ្ញុំសូមសរសើរប៉ាក្មេកខ្ញុំចាគាត់ជាមនុស្សប្រុសម្នាក់ដែលទទួលស្គាល់ដូចថាឲ្យតម្លៃឲ្យតម្លៃប្រពន្ធកូនមានការទទួលខុសត្រូវមិនថាប្រពន្ធកូនកូនក្មួយគាត់ចាគឺគាត់សូមសរសើរគាត់ហ្មងមនុស្សប្រុសដែលខ្ញុំមើលឃើញល្អគឺប៉ាក្មេកខ្ញុំសម្បីតែប្តីខ្ញុំក៏ល្អដល់ប៉ាក្មេកខ្ញុំដែរចាអាប់គាត់ទៅរហូតដែរចាគឺគាត់ល្អហើយគាត់ប្រដៅគាត់ថាបើសិនជាយើងមានរឿងអីត្រូវនិយាយគ្នាចាំញ៉ាំបាយហើយចាំនិយាយព្រោះថាពេលខ្លះដែលយើងឃ្លានយើងអីយើងនិយាយគ្នាទៅវិញថាជាចាក់ចូលគ្នាវាទៅជាមួយមកអញ្ចឹងញ៉ាំបាយហើយអស់អីអស់មួយទឹកមួយអារម្មណ៍វិញល្អហើយចាប់ផ្ដើមនិយាយគ្នាចាអញ្ចឹងខ្ញុំពេលដែលឧទាហរណ៍ចង់និយាយថាប្តីប្រពន្ធណាដែលថាมันមានរឿងឈ្លោះគ្នាចាខ្ញុំក៏មានដែរគាត់ថាវាតិចតិចច្រើនប៉ុណ្ណឹងឯងអញ្ចឹងពេលអាភ្លាមភ្លាមនឹងអត់តន់ឯងអារម្មណ៍តិចរៀងខ្លួនចាប់ផ្ដើមមកនិយាយអូនសុំតោះអូនធ្វើចេះខុសហើយចេះអូនអត់អូនអត់ចូលចិត្តបងឯងឡើយបងឯងធ្វើអញ្ចឹងអាហ្នឹងយើងនិយាយគ្នាតាមពេលដែលអារម្មណ៍យើងស្រួលទៅនិយាយទៅយើងចូលគ្នាតាមប៉ັດនិយាយសាចេះអូនសក្កណាអ្នកសិល្បៈគាត់ចេះគាត់ហ៊ាននិយាយហីអ្នកខ្លះគ្នាអ្នកធម្មតាគាត់គាត់ហ៊ាននិយាយណាគាត់អៀនគាត់មិនដឹងរៀបពាក្យនិយាយអីធ្វើមិនអីមិនអញ្ចឹងណាដូចបងនិយាយអញ្ចឹងអ្នកខ្លះថាចេះទោះបីធ្វើឆ្លោះគ្នាហើយអត់ហ៊ាននិយាយរកគ្នាមុនហ្នឹងឯងចាំមើលណាគេនិយាយមុនអត់អញ្ចឹងណាវាអញ្ចឹងញាក់ញក់ហើយពាក្យច្រើនស្រីយើងចូលចិត្តឲ្យគេរៀងលួងញាក់ញក់គេតាមមនុស្សស្រីបានប្តីល្អសំណាងណាចាបានប្តីមិនល្អធ្វើបានផ្លូវចិត្តផ្លូវកាយផ្លូវអារម្មណ៍គ្រប់យ៉ាងទាំងអស់ចាពេលខ្លះគាត់លួចតែមានខាងក្រៅអញ្ចឹងទៅពេលមកដល់លួចមើលខាងក្រៅយើងទៅចាប់បានផុសតាងគាត់ខ្លះខ្លះពេលដែលយើងហ៊ានទៅហាមាត់និយាយគឺគាត់លែងធោះក្តៅដាក់យើងហ្មងចឹងយើងយល់ថាអំពើហឹង្សាកើតមកដោយសារតែមនុស្សប្រុសដោយសារតែមនុស្សប្រុសទេឬមួយក៏ដោយសារតែភិក្ខីខាងប្រពន្ធដែរចានិយាយទៅអត់កាន់ជើងមនុស្សនៅអត់កាន់ជើងមនុស្សស្រីទេខ្ញុំជឿជាក់ថាក៏អាចមាន
មនុស្សស្រីអ្នកអ្នកបកកើតដែរវាអញ្ចឹងអានេះការគិតរបស់ខ្ញុំចាតែមិនមែនមនុស្សស្រីទាំងអស់ទេពាក្យច្រើនខ្ញុំគិតថាការចេញពីមនុស្សប្រុសតែក៏អាចមានចំណែកមនុស្សស្រីដែរដែលធ្វើឲ្យអញ្ចឹងវាព្រមបើហឹងសាវាហាពងញ៉ាញ់មកខ្ញុំនិយាយទៅវិញឲ្យមកទៅវិញហើយវាអញ្ចឹងចាបើសិនជាគាត់ខ្លាំងមកដូចឧទាហរណ៍ដូចបងនិយាយថាគាត់ស្រវឹងโอเคតន់អាចនិយាយឲ្យគាត់ម្នាក់ឯងសិនចាំពេលស្អែកឡើងស្វាងហៅមកនិយាយបងឯងធ្វើអញ្ចឹងអត់ត្រូវទេកុំប្រើពាក្យនឹងជាមួយអូនឬមួយក៏កុំប្រើពាក្យនឹងមុខកូនមុខអីហ្នឹងស៊ីសងលើយើងនិយាយពេលតែគាត់ស្វាងហើយកុំនិយាយពេលតែគាត់ស្រវឹងចាអាហ្នឹងនិយាយអត់ចូលគ្នាមានតែអំពើហិង្សាកើតឡើងឯងជីវិតបងចាភាសានេះបានតែគេនៅស្រឡាញ់យើងតែគេឈប់ស្រឡាញ់ហើយឬក៏គេចង់មានបញ្ហាមួយយើងហើយគឺនិយាយអត់ចូលគ្នាហ្មងចាអរគុណចានឥឡូវមុននឹងដល់គេសម្ភាសជាមួយនឹងតារាកិត្តិយសជាបន្តចាក៏សូមអនុញ្ញាតសម្រាប់មួយផ្លែតសិន